ៅអូស្ត្រាលីបងប្អូនថាតើអ្នកមានផ្ទះហើយនឹងអ្នកជួលផ្ទះហ្នឹងអាណាវាស្រួលជាងមួយនេះបងប្អូនអរុនសួស្តីបាទពីខ្ញុំខ្មែរ Simple Life បាទថ្ងៃនេះភ្លៀងទឹកមហាយបងប្អូនសើមដីសើមសើមឃើញហ្នឹងភ្លៀងទឹកមហាយមិញដើរមកអូវាមានថ្ងៃដែលវាល្ងាបងប្អូនឃើញមួកពីរជាន់ស្អីអាហោស្អីពីរជាន់បាទបាទព្រឹកនេះបាទខ្ញុំចង់និយាយពីនៅអូស្ត្រាលីបងប្អូនថាតើអ្នកមានផ្ទះហើយនឹងអ្នកជួលផ្ទះហ្នឹងអាណាវាស្រួលជាងបាទធម្មតាអ្នកមានផ្ទះគេថាគេស្រួលជាងហើយអ្នកជួលផ្ទះក៏គេថាគេស្រួលជាងដែរស្រួលដូចគ្នាក៏ប៉ុន្តែថ្ងៃនេះបាទខ្ញុំចង់ឲ្យបងប្អូនដឹងថាតើនៅអូស្ត្រាលីអាអ្នកជួលផ្ទះហើយនឹងអ្នកមានផ្ទះខ្លួនឯងហ្នឹងវាមានស្អីខ្លះដែលត្រូវធ្វើអ្នកជួលមានស្អីខ្លះត្រូវធ្វើអ្នកមានផ្ទះហ្នឹងមានស្អីខ្លះដែលគេត្រូវធ្វើបាទហើយនៅស្រុកនេះបងប្អូនអាស៊ីគឺមកសឹងថា 100% គេទិញផ្ទះបាទបើសិនជាសល់តែ 1% ទេពួកអាស៊ីបើសិនគេអត់ទិញផ្ទះអត់មានច្រើនទេបាទពួកអាស៊ីគេចូលចិត្តទិញផ្ទះហើយអ្នកដែលមានផ្ទះខ្លួនឯងបងប្អូនបងលុយច្រើនណាស់ដូចជាខ្ញុំរាប់តាមលេខរៀងវាមានបងថ្លៃទឹកវាមានបងថ្លៃភ្លើងវាមានបងថ្លៃសារ៉ាមនឹងអានឹងខុនសូជាមួយគ្នាហើយនឹងបងហាគេហៅថា levy emergency levy ហើយនឹងសម្រាប់ដូចថាមានគ្រោះធម្មជាតិឬក៏មានស្អីភ្លើងឆេះភ្លើងអីហ្នឹងដែរគេមកសង្គ្រោះយើងហ្នឹងអាហ្នឹងបាទបងថ្លៃអស់ហ្នឹងហើយនឹងបាទគេហៅថាដីតាក់ land tax តាក់សម្រាប់ដីរាល់ឆ្នាំបាទហើយវាមាននៅទៀតបាទបងប្អូនមាន insurance អាហ្នឹងយើងបងក៏បានមិនបងក៏បានក៏ប៉ុន្តែបើសិនជាយើងអត់បងមានការអីផ្ទះហ្នឹងឧទាហរណ៍ដូចជាភ្លើងឆេះឬក៏ទឹកលិចទឹកអីហ្នឹងអាហ្នឹងអត់មានអ្នកណាយើងអត់លុយធ្វើភ្លាមភ្លាមអាហ្នឹងទៅវាត្រូវការអាស្រង់បាទត្រូវការបងអាស្រង់ខាងក្រៅទៀតហើយហ្នឹងស្អីស្អីនៅក្នុងផ្ទះហ្នឹងខូចខាតប្រហែលគេត្រូវគេបងអស់ទេបាទបើសិនជាអ្នកជួលវិញបងប្អូនអ្នកជួលវិញស្រួលទេជួលផ្ទះគេក៏ថាគេចង់បានផ្ទះគេថ្ងៃណាគេដេញយើងចោលថ្ងៃហ្នឹងហើយបើនិយាយពីអ្នកជួលផ្ទះដែលមានបៀវបងវិញគឺតិចជាងអ្នកដែលមានផ្ទះទេអ្នកជួលផ្ទះគឺគ្រាន់តែបងថ្លៃទឹកថ្លៃហ្គាសអត់មានស្អីទៀតទេបាទអត់មានអីអ្នកជួលផ្ទះតែប៉ុណ្ណឹងឯងគឺបងថ្លៃទឹកយើងប្រើថ្លៃហ្គាសយើងប្រើថ្លៃទូរស័ព្ទយើងប្រើហើយបែរឡូវមានណាប្រើទូរស័ព្ទក្នុងផ្ទះទៀតទេបាទហើយនឹងថ្លៃហ្គាសដែលយើងដាំបាយពួកផ្ទះនៅស្រុកនេះគឺវាមានទាំងពីរវាមានហ្គាសផងវាមានអាយភ្លើងផងបាទក្នុងផ្ទះគេដាក់ពីរហ្គាសសម្រាប់ដាំបាយភ្លើងគឺយើងដឹងហើយបើកបិទហ្នឹងបាទតែផ្ទះខ្លះមានតែមុខឯងភ្លើងក៏ហ្នឹងដាំបាយក៏ភ្លើងហើយនឹងប្រើតែមុខដាំបាយក៏ភ្លើងអាភ្លើងប្រើហ្នឹងក៏ភ្លើងតែផ្ទះខ្លះប្រើពីរប្រើកាសផងប្រើអគិសនីតែវាអញ្ចេះបងប្អូនអ្នកដែលជួលផ្ទះគឺគ្មានអ្វីថិតថេរបាទគេចង់ឲ្យយើងចេញគឺយើងត្រូវតែចេញហើយធ្វើខូចក្នុងរបស់ក្នុងផ្ទះគេគឺសងគេហើយយើងអត់បងលុយឲ្យគេក៏គេដេញចេញអាហ្នឹងវាអញ្ចឹងគេជួលផ្ទះយកលុយហើយបើយើងអត់ទេជួលផ្ទះវាពិបាកអញ្ចឹងយើងពិបាករើកញ្ជើដើរកញ្ជើយើងគឺថាតែគេប្រាប់តែ2អាទិត្យយើងតែរើហើយតែអត់រើហ្នឹងគេហៅប៉ូលីសមកគ្រាកវាអញ្ចឹងនៅស្រុកនេះបាទហើយបើគេអ្នកមានផ្ទះវិញគេសួរផងគេគាត់ថាគេមានអ្វីបងច្រើនជាងយើងគេក៏ប៉ុន្តែគេផ្ទះផងគេក៏ប៉ុន្តែបងប្អូននៅស្រុកនេះយើងមានផ្ទះមែនផ្ទះផងយើងទិញមែនក៏ប៉ុន្តែដូចថាវាមិនមែនដោយថាផិនយើងដាច់យើងចង់ធ្វើអីក្នុងបរិវេណដីផិនយើងឬក៏ផ្ទះផិនយើងនឹងបានតាមចិត្តទេបាទអត់បានទេដូចជាទីហោដូចជាលបងនេះបងប្អូនស្រាប់ដាក់លបងផ្ទះបងប្អូនមើលឃើញលបងស្រុកនេះបាទខ្ពស់ស្មើគ្នា
បាទអត់មានណាទៀបពោះមានណាអ្នកណាចង់បានទៀបអាហ្នឹងគេធ្វើទៀបតែបើចង់បានខ្ពស់ជាងនេះដោយថារបស់នេះរបងនេះឧទាហរណ៍របងនេះរបងក្នុងច្បាប់វាឲ្យតែធ្វើកពស់តែ 1.8 ទេបាទនេះរបងនេះ 1.8 បើអ្នកឯងធ្វើខ្ពស់ពីនឹងទៀតធ្វើបានក៏ប៉ុន្តែតើតើវានឹងពិនិត្យបច្ច័យមែនទែនបាទឲ្យសុំ console បាទតែសុំកន្លែងសង្កាត់គេសុំច្បាប់ធ្វើហើយបើធ្វើទៀបជាងហ្នឹងអត់បញ្ហាទេតែ 1.8 ចុះយើងមិនអាចទៅសុំអ្នកណាទេអញ្ចឹងរបស់អីដែលយើងធ្វើនៅក្នុងផ្ទះយើងត្រឹម 1.8 ចុះខ្ញុំឧទាហរណ៍តែរបងហ្នឹងបានណា 1.8 ចុះមិនអាចសុំតាបើថា 1.8 ឡើងលើគឺបងប្អូនត្រូវតែសុំស្មាប់គេថែមទៀតហើយឃើញស្មើស្មើគ្នាឃើញរបងស្មើគ្នាទាំងអស់ស្មើស្មើគ្នាអញ្ចឹងរបងអត់ឲ្យអត់ឲ្យទៀបខ្ពស់ទេអាហ្នឹងច្បាប់វាអញ្ចឹងហើយបើធ្វើអីនៅក្នុងដីផងយើងហ្នឹងបងប្អូនយើងត្រូវទៅខ្ញុំថាអញ្ចឹងតែធ្វើខ្ពស់ជាងនឹងត្រូវតែសុំស្មាក់វាបានបានបើអត់ទេអត់បានទេគេដឹងគេឲ្យយើងរុះតផ្ទះតអីបែបហ្នឹងគេថាផ្ទះយើងធ្វើហើយចង់តស្អីទៀតបើសិនជាយើងអត់សុំវាទេវាដឹងវាឲ្យយើងរុះវិញហើយស្រុកនេះបងប្អូនអត់មានប្រកែកបានទេណាអត់មានយកលុយទៅសក់យកទៅអីបានទេគឺអញ្ចឹងអ្នកមានផ្ទះមានផ្ទះមានតែអាចនៅក្នុងដីយើងបានមែនប៉ុន្តែយើងអាចធ្វើអីក៏បានដែរយើងដាំស្អីដាំស្អីដាំស្អីដាំបន្លែដាំដំណាំស្អីគឺបានទាំងអស់មានតែដូចខ្ញុំថាចឹងមានតែយើងចង់លើកស្អីកពស់ជាង2 1.8 អាហ្នឹងបងប្អូនត្រូវសុំស្បាប់គេសារជាថ្មីបើគេមើលទៅគេត្រូវឲ្យគេឲ្យបើគេមិនត្រូវឲ្យទេគេអត់ឲ្យទេគេមិនចេះតែឲ្យយើងទេបងសុកនេះគេរស់នៅស្មើគ្នាបាទស្មើភាពគ្នាល្អអ្នកណាមានអើមិនថាយើងមិនដឹងទេយើងដឹងអ្នកមានអ្នកក្រក៏ប៉ុន្តែមិនមែនកំលៀតគ្នាមើលទៅឃើញខុសគ្នាដូចមេឃហើយនឹងដីដូចសុកយើងទេជួនកាលយើងមិនដឹងថាគេនឹងអ្នកមានទៀតការពិតគេមានលុយចក្រធាតែយើងមិនបានដឹងទេស្រុកនេះរស់គេធ្វើໄວៗគេរស់នៅអីអីគឺបើនិយាយទៅសក់នេះអត់មានណាពឹងអ្នកណាទោះបីអ្នកឯងមានលុយដល់ដបូលក៏គ្មានណាគេទៅចំណុះចំណូលអ្នកឯងអោបផ្លោកអ្នកឯងព្រោះនៅសក់នេះរត់យើងអត់លុយយើងទៅសុំរត់មិនទៅសុំអ្នកមាននឹងទេបាទវាខុសគ្នាផ្ទះគេទៅធ្វើថ្មីដែរផ្ទះពីរជាន់បាទអាថ្មខាងមុខផ្ទាំងផ្ទាំងអាថ្មហ្នឹងថ្លៃនេះក្រូចខ្លងអស់ចាបងហ្នឹងផ្ទះស៊ីហ្នឹងផ្ទះហ្នឹងផ្ទះយួនក្រូចខ្លងធំធំហ្នឹងឯតបែកត្បែកអត់ធំឆ្នាំនេះត្បែកអ្នកណាដូចត្បែកអ្នកណាអត់ធំមកវិញនិយាយទៅក្តាប់ក្តាប់មកឆ្នាំខ្លះវិញនិយាយទៅឆ្នាំនេះវាខ្សត់ទឹកវាអត់សូវភ្លៀងតែទឹកភ្លៀងមេយប់មិញយប់មិញយប់មិនសិលភ្លៀងហើយទឹកមិនទាន់អស់ពីខ្នល់ហ្នឹងឃើញនេះភ្លៀងហើយខ្ញុំដើរហ្នឹងបាទអាហ្នឹងគឺវាអញ្ចឹងនៅស្រុកនេះយើងមានមានតែយើងយើងក្រក៏ក្រតែយើងក្រទៅសុំលុយរត់ស៊ីទៅគេឲ្យយើងស៊ីបាទហើយផ្ទះអ្នកអ្នកមានផ្ទះអត់មានអ្នកណាជួយលុយទេលុយគឺចេញខ្លួនឯងហើយឯសម្រាប់អ្នកជួលផ្ទះវិញអត់សូវមានស្អីបង់ហើយគឺរត់ជួយទៀតរត់ជួយឆ្លើយផ្ទះទៀតបាទដូចអង្ការខ្ញុំមកមុនដំបូងតាំងពីឆ្នាំ90គឺជួលផ្ទះខ្ញុំជួលផ្ទះ75ក្នុងមួយអាទិត្យអញ្ចឹងគេជួយខ្ញុំ20រៀលបាត់ហើយដូច្នេះវាជួយច្រើនបាទអញ្ចឹងវីដេអូនេះបាទសន្មតថាបញ្ចប់ត្រឹមនឹងទៅចុះបងប្អូនហើយចាំថ្ងៃក្រោយជួបគ្នាទៀតរឿងអីមិនដឹងទេក៏ប៉ុន្តែថ្ងៃក្រោយជួបគ្នាទៀតសូមបាទសូមឲ្យបងប្អូនសុខភាពល្អទាំងអស់គ្នាបាទហើយបងប្អូនចង់មើលពីវីដេអូខ្ញុំទេសភាពណាខាងនេះដាក់កែខាងនេះនេះមានទៀតបាទបងប្អូនបាទអរគុណច្រើនបាយបាយ